កាលពីយប់មិញ Samsung បានបង្ហាញ Galaxy Note 10 Series ជាផ្លូវការហើយដែលលើកនេះវាបង្ហាញខ្លួនជាមួយនឹងការកែប្រែជាច្រើនបើធៀបទៅនឹងចំនួនមុនការរចនារូបរាងក៏ដូចជាសមត្ថភាពរបស់វាផងដែរពិតណាស់ចំពោះការផ្លាស់ប្ដូរលក្ខណៈជាច្រើនទម្រង់នេះមនុស្សភាគច្រើនយល់ហាក់មានអារម្មណ៍ពេញចិត្តជាមួយនឹងវាសឹងគ្រប់កន្លែងតែម្ដងផ្ទុយទៅវិញចំពោះការផ្លាស់ប្ដូរមួយដែលធ្វើឲ្យគ្រប់គ្នាសើចចំអកនោះគឺការលុបបំបាត់រន្ធដកាសចេញពី smartphone ប្រើបិចមួយនេះវាមិនមានអ្វីចម្លែកនោះទេក្នុងពេលបច្ចុប្បន្នចំពោះរឿងដែលថា smartphone គ្មានរន្ធដកាសព្រោះវាត្រូវបានក្រុមហ៊ុនមួយចំនួនប្រើឡើងសមទៅហើយប៉ុន្តែការបំបាត់រន្ធដកាសចេញពី Galaxy Note 10វាហាក់ដូចជារឿងប្លែកជាងគេបន្តិចត្រង់ថាកន្លងក្រុមហ៊ុនមួយនេះតែងតែអួតប្រាប់គេឯងពីរន្ធដកាសរបស់ខ្លួនស្របពេលដែល smartphone ផ្សេងៗត្រូវបានអ្នកគ្រប់គ្រងមិនពេញចិត្តដោយសារការបំបាត់រន្ធដកាសមួយនេះជាពិសេសគឺ Apple តែម្ដងអាស្រ័យហេតុនេះហើយទើបពេលនេះ Samsung ក៏បានចេញមកបកស្រាយពីមូលហេតុដែលខ្លួនសម្រេចចិត្តដករន្ធដោតកាសចេញពី smartphone មួយនេះហើយហេតុផលនោះគឺថានៅពេលដែលដករន្ធដោតកាសនេះចេញវាអាចធ្វើឲ្យ smartphone របស់ Samsung Galaxy Note 10មានកន្លែងទូលាយដែលអាចដាក់បន្ថែមថ្មបានប្រហែលជា100មីលីអំពែបន្ថែមពុលគឺអាចទទួលបានថាមពល2ទៅ 3% បន្ថែមទៀតផងដែរចំណែកឯហេតុផលមួយទៀតនោះគឺថាវាអាចជួយនៅមុខងាររំញោចដែលដាក់នៅលើ Galaxy Note 10បានមួយកម្រិតទៀតដោយសារតែវាមិនមានប្រហោងនៅក្នុងទូរស័ព្ទនោះទេដូច្នេះហេតុផលខាងលើមួយចំនួននេះដែលធ្វើឲ្យរន្ធដោតកាសជាច្រើនចំនួនរបស់ត្រកូល Note ត្រូវបានអវត្តមានជាងពី smartphone ទ្រីថ្មីមួយនេះបើតាមហេតុផលខាងលើវាដូចជាកំប្លែងដែរត្រូវដករន្ធដោតកាសដើម្បីបន្ថែមថ្ម100មីលីអំពែហើយខ្ញុំក៏មិនដឹងថាគ្រាន់តែជាលេសរបស់ Samsung ឬក៏យ៉ាងណានោះដែរនៅហើយចោះទោះជាយ៉ាងណារូបរាងនិងលក្ខណៈសម្បត្តិរបស់វាអាចធ្វើឲ្យយើងឈប់គិតពីរឿងនេះបានចាប់រីមឺតជាយ៉ាងណាដែរពីមូលហេតុទាំងនេះ